យ៉ាងហោចណាស់រោគឃើញគ្រូបារមី7រោគដែលមានដូចជាបារមីមន نا គមបារមីមើលជំងឺគ្រូតួទិយគ្រូមអមមាមដាក់ស្នេហ៍ដកអង្គើថ្មផ្សែងផ្សែងត្រូវបានក្រសួងធម្មការហៅមកធ្វើកិច្ចសន្យាបញ្ឈប់ការផ្សព្វផ្សាយបន្តបងប្អូនប្រកាសជាបានជ្រាបនៅមួយរយៈចុងក្រោយនេះស្របពេលដែលនៅក្នុងពេលបច្ចុប្បន្ននេះសេដ្ឋកិច្ចកំពុងតែធ្លាក់ចរគេបានឃើញគ្រូបារមីងើបឡើងជាបន្តបន្តមក មានទាំងបារមីដោះអង្ំពើបារមីនៅអង្ំពើមអូម៉ាអានដែលបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមបារមីដោះថ្មបនឹងក៏ដូចជាបារមី7ភាសា8ភាសា100ភាសាបារមីឥណ្ឌានឹងក៏ដូចជាបារមីផ្សេងផ្សេងទៀតគឺត្រូវបានក្រសួងធម្មការនិងសាសនាធ្វើការហៅមកធ្វើកិច្ចសន្យាបញ្ជប់សកម្មភាពស្បផ្សាយបន្ត យ៉ាងណាមិញបងប្អូនឆ្ងល់ទេថាគ្រូបារមីប៉ុនប៉ុណ្ណាណីតែអត់ដឹងថាសកម្មភាពរបស់ខ្លួនទៅថ្ងៃអនាគតអាចនឹងហើយធ្វើកិច្ចសន្យាហើយបើសិនជាគ្រូបារមីបន្តអាចនឹងហើយមកវាសកម្ពួរនៅក្នុងសកម្មភាពវាសកម្ពួរអាចនឹងចាត់ការតាមផ្លូវច្បាប់ចាំមើលថាតើបារមីជួយបានកម្រិតណាយ៉ាងណាមិញពពួនជាមួយនឹងបារមីផ្លូវក្នុង នៅតែមិនឈ្នះបារមីផ្លូវលោកនៅក្នុងពេលបច្ចុប្បន្ននេះដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងក៏ដូចជាការរងនឹកការរិះគន់យ៉ាងចាស់ដៃអំពីគ្រូបារមីទាំងនោះដែលត្រូវបានប្រជាពលរដ្ឋជាច្រើនសំដែងនៅការមិនពេញចិត្តដែលចាត់ទុកថាជាក្រុមបោកប្រាស់នឹងក៏ដូចជាក្រុមដែលបីរោគប្រានៅក្នុងអំឡុងពេលដែរសង្គម ឬក៏ប្រតិជាតិសេដ្ឋកិច្ចកំពុងតែធ្លាក់ចុះនឹងកំពុងតែជួបបញ្ហាលំបាកដែលព្រជាពរដ្ឋនានាតែងតែស្វាញរោគបរមីឲ្យជួយនឹងត្រូវចំណាយលុយកាក់នឹងចំណាយពេលវេលាទ្រពធនទាល់ខ្លួនតាមទៀតផងយ៉ាងណាមិញពែព័ន្ធជាមួយនឹងរឿងនេះឥឡូវនេះក្រោយពេលដែលក្រសួងធម្មការនិងសាសនាធ្វើបែបនេះហើយព្រជាពរដ្ឋមានការសាទរយ៉ាងខ្លាំង ក្រ ாய் ពេលដែលក្រុមគ្រូបារមីខាងលើនៅតែមិនឈ្នះបារមីផ្លូវលោកពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំជួសុំមេត្តាជួយ subscribe និង like ក្រុមគ្រូបារមីយ៉ាងហោចណាស់7នាត្រូវហៅមកធ្វើកិច្ចសន្យាកាលពីអំឡុងថ្ងៃទី28 29និង30តាមបៃចាត់ការទៅតាមនីតិវិធីរបស់ក្រសួងហើយ បាននៅតែបន្តទៀតអាចនឹងចាត់ការតាមផ្លូវច្បាប់នៅក្នុងនោះផងដែរមានគ្រូបារមីអ៊ៃមិងនិង7ភាសាដែលនិយាយស្ដាប់គ្នាមិនបានមិនដឹងថាធោះអីនឹងគ្រូបារមីឥណ្ឌា8ភាសាដែលនៅក្នុងពេលកន្លងទៅតែងតែធ្វើឲ្យមានការមិនពេញចិត្តយ៉ាងខ្លាំងនឹងគ្រូបារមីម្នាក់ទៀតដែលត្រូវបានគេស្គាល់ថា គឺជាគ្រូបារមីសោសែងហួរដែលជាបារមីផ្សំធ្នាមខ្មែរនិងអួតអាងថាខ្លួនឯងគឺជាបារមីដែរមកពីព្រៃយ៉ាងណាមិញនិងគ្រូបារមីទី4គឺគ្រូបារមីប៉ាសកែនដែលជាបារមីអិស័យសម្រាប់ក៏ត្រូវបានយកមកហៅធ្វើកិច្ចសន្យាដោយគ្នា នឹងគ្រូបារមីស្រីឈ្មោះឡងនេះសក្ដីនេះដែរធ្វើការអង្គុយនៅលើចានកាធនផ្កាឈូនៅពេលកន្លងតើក៏នៅតែហៅយកមកធ្វើកិច្ចសន្យាផងដែរនឹងគ្រូបារមីទី6គឺជាគ្រូបារមីអីសីលឺភ្នំដែលអះអាងថាខ្លួនគឺជាបារមីខ្លាំងពូកែដែលមានឈ្មោះថាកុនសូតតា ដែលត្រូវបានកេះស្គាល់ថាជាគ្រូបារមីដល់លេខ3ម្នាក់នៅលើភ្នំនោះនិងគ្រូបារមីចុងក្រោយទី7នោះគឺជាបារមីខ្លាសដែលជាគ្រូបារមីខ្លាដែលតែងតែនិយាយនឹងធ្វើការទោះទាយចូលរੂកធ្វើភ្នែកកលិកកលាចកលិកកលាចចុងក្រោយក៏ត្រូវបានក៏សួងហៅមកធ្វើកិច្ចសន្យាដូចគ្នាយ៉ាងណាមិញតាបងប្អូនជឿដល់កម្រិតណា ស <Sess> ្របពេលដែលបានបរមីផ្លូវក្នុងជួយអត់ទន់គាួងហៅទៅធ្វើកិច្ចសន្យាតែបើសិនជានៅតែបន្តធ្វើសកម្មភាពបែបនេះទៀតគាួងនឹងហៅទៅកម្ពួរនិងຈັດការទៅតាមនីតិវិធីនៅក្នុងច្បាប់ចាំមើលថាតើបរមីជួយទន់ឬអត់បើសិនជានៅតែបន្តហើយបើសិនជាហ៊ាននោះចាំមើលថាតើ ក្រសួងຈັດកាយ៉ាងមុិចចំពោះក្រុមគ្រូបារមីទាំងលើនេះយ៉ាងណាមិញនៅគ្រូបារមីផ្សេងផ្សេងទៀតដូចជាបារមីកំពូលម៉ូតនិងក៏ដូចជាបារមីដែលក comp តែប្រកိတ်ប្រកិននៅតាមប្រានប្រាសាទនានាសង្ឃឹមថាក្រសួងຈັດកាឲ្យអស់ដូចឆ្នាំពលរាមនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរាមថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like